បើអ្នកមាន6ចំនួននេះមានន័យថាអ្នកចេះស្រឡាញ់ខ្លួនឯងនៅពេលអ្នកស្រឡាញ់ខ្លួនឯងអ្នកនឹងដឹងពីរបៀបគូបន្ទាត់រវាងអ្វីដែលមានប្រយោជន៍សម្រាប់អ្នកនិងអ្វីដែលមិនមានការស្រឡាញ់ខ្លួនឯងមិនមែនជាមនុស្សអាត្មានិយមនោះទេតែជាមនុស្សម្នាក់ដែលស្គាល់ពីខ្លួនឯងច្បាស់និងឲ្យតម្លៃខ្លួនឯងរួមទាំងមនុស្សជុំវិញខ្លួនផងដែរមិនគិតពីប្រយោជន៍ផ្ទាល់ខ្លួនជាធំហើយក៏មិនគិតពីខ្លួនឯងជ្រុលពេកដោយមិនគិតអ្នកដទៃដែរខាងក្រោមនេះគឺជាចំណុចដែលបញ្ជាក់ថាអ្នកជាមនុស្សស្រឡាញ់ខ្លួនឯងតែក៏មិនភ្លេចស្រឡាញ់អ្នកដទៃដែរ 1. ចូលចិត្តនិយាយក្នុងចិត្តតែម្នាក់ឯងការនិយាយក្នុងចិត្តសម្រាប់រឿងរ៉ាវជាច្រើនទាំងល្អនិងអាក្រក់ក៏អាចឆ្លុះបញ្ចាំងពីអ្វីដែលអ្នកកំពុងធ្វើផងដែរដោយមិនចាំបាច់និយាយច្រើននៅចំពោះមុខទោះមានរឿងអ្វីកើតឡើងអ្នកតែងឲ្យតម្លៃលើខ្លួនឯងទុកចិត្តលើខ្លួនឯងជាងអ្នកណាទាំងអស់ 2. ការថែរក្សាខ្លួនឯងការថែរក្សាខ្លួនឯងអាចជាឧបករណ៍ដ៏សំខាន់បំផុតដើម្បីជួយអ្នកកាត់បន្ថយភាពតានតឹងនិងគ្រប់គ្រងភាពអវិជ្ជមាននៅជុំវិញអ្នកទោះបីជាវាមានសារៈសំខាន់ខ្លាំងណាស់ប៉ុន្តែមិនមែនគ្រប់គ្នាសិតតែដឹងពីសារៈសំខាន់នៃការចំណាយពេលសម្រាប់ខ្លួនអ្នកនោះទេប្រសិនបើអ្នកចំណាយពេលធ្វើដំណើរអានសៀវភៅនិងធ្វើការព្យាបាលសម្រស់នោះអ្នកដឹងពីរបៀបថែរក្សាខ្លួនអ្នករួចហើយ 3. អ្នកជាមនុស្សចេះកំណត់ព្រំដែននៅពេលអ្នកស្រឡាញ់ខ្លួនឯងអ្នកនឹងដឹងពីរបៀបគូបន្ទាត់រវាងអ្វីដែលមានប្រយោជន៍សម្រាប់អ្នកនិងអ្វីដែលមិនមានអ្នកអាចបដិសេធមិនធ្វើការនៅចុងសប្តាហ៍កុំលើកទូរស័ព្ទក្រោយម៉ោង 8 យប់លើកលែងតែករណីសង្គ្រោះបន្ទាន់នៅពេលដែលអ្នកដឹងយ៉ាងច្បាស់ពីដែនកំណត់របស់អ្នកមានន័យថាអ្នកគួរតែដាក់តម្រូវការរបស់អ្នកជាមុនសិន 4. អ្នកទទួលស្គាល់បញ្ហាប្រឈមរបស់អ្នកអ្វីដែលកើតឡើងចំពោះអ្នកឲ្យតែអ្នកធ្វើវាទោះជាចេញមកលទ្ធផលយ៉ាងណាក៏អ្នកសុខចិត្តទទួលយកដោយក្តីរីករាយនិងរៀនទទួលស្គាល់ពីការពិតដែលកើតឡើង 5. ប្រកាន់ខ្ជាប់នឹងតម្លៃផ្ទាល់ខ្លួនមនុស្សដែលខ្វះសេចក្តីស្រឡាញ់ចំពោះខ្លួនឯងច្រើនតែបណ្ដោយឲ្យគំនិតនិងទស្សនៈរបស់អ្នកដទៃមានឥទ្ធិពលលើពួកគេប្រសិនបើអ្នកមិនដូច្នោះទេការរក្សាជំហរនិងការបដិញ្ញាចំពោះក្រមសីលធម៌របស់អ្នកអាចបង្ហាញថាអ្នកចេះស្រឡាញ់ខ្លួនឯង 6. ខ្វល់ពីអនាគតរបស់ខ្លួនឯងប្រសិនបើអ្នកឃើញអ្វីដែលអ្នកធ្វើនៅថ្ងៃនេះមានអត្ថន័យសម្រាប់ថ្ងៃស្អែកវាបង្ហាញថាអ្នកស្រឡាញ់ខ្លួនឯងខ្លាំងណាស់ការសន្សំប្រាក់ឬបង្កើតគោលដៅដើម្បីធ្វើការឆ្ពោះទៅរកបង្ហាញថាអ្នកយកចិត្តទុកដាក់ចំពោះអ្វីដែលកើតឡើងចំពោះអ្នកនៅពេលអនា